ពីដើមមកគេធានាយ៉ាងដូចម្លេះដែរបើចង់ធ្វើដំណើរពីក្រុងបើសិនទៅវងឆ្នាំងវិញគឺយើងទៅតាំងប្រម៉ង1ព្រឹកម៉ោង6ល្ងាចម៉ោង7បាត់ដល់វិញអានឹងយើងបោះដោយអាទេសគោអញ្ចឹងណាហើយផ្លូវនេះមិនមែនដូចផ្លូវចាទេគឺផ្លូវខ្សាច់ផុកវងឆ្នាំងជាស្រុងកំណត់នេះគឺជាទិដ្ឋភាពភូមិកង្កែបដែលស្ថិតនៅក្នុងឃុំជ្រណោកស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងភូមិនេះមានចម្ងាយប្រមាណជាង30គីឡូម៉ែត្រពីទីរួមខេត្តភូមិដ៏ដាច់ស្រយាលមួយនេះគឺជាស្រុកកំណើតរបស់បេដាបង្កើតរបស់លោកអង្ញាវិជ្ជមនិតគួយមីនលីប៉ុន្តែក្រោយមកលោកក៏បានផ្លាស់ប្ដូរទីលំនៅទៅរស់នៅក្នុងខេត្តបាត់ដំបងហើយបន្តមកលោកនិងក្រុមគ្រួសារក៏បានភៀសខ្លួនទៅរស់នៅឯសហរដ្ឋអាមេរិកក្រោយពីរបបខ្មែរក្រហមបានដួលរលំលោកបានរំលឹកអនុស្សាវរីយ៍កាលពីកុមារយ៉ាងដូចនេះថាលក់ដូរចាប់ហួរចាប់អុយនឹងហើយចិញ្ចឹមជ្រូកចិញ្ចឹមទាមកអើអាហោស៊ីក៏ស្រុកដឹងបើម្ដាយខ្ញុំគាត់គិតនៅនេះអាពួកខ្ញុំមកមកយកម្ដាយខ្ញុំនៅនេះនេះគឺជាសាលាបឋមសិក្សាថ្មកង្កែបសាលារៀននេះត្រូវបានសាងសង់ឡើងតាំងតែពីសម័យសង្គមរាស្ត្រនិយមមកម្ល៉េះនៅក្នុងរយៈកាលដែលកម្ពុជាកំពុងមានសង្គ្រាមស៊ីវិលភូមិថ្មកង្កែបនិងសាលាបឋមសិក្សាថ្មកង្កែបនេះត្រូវបានគេបោះបង់ចោលក្រោយមកនៅក្នុងឆ្នាំ1991សាលារៀននេះក៏ចាប់ផ្ដើមមានដង្ហើមឡើងវិញដើម្បីផ្ដល់ការអប់រំដល់កុមារនៅក្នុងសហគមន៍នេះអញ្ចឹងក៏គេបានរៀបចំសាលារៀននឹងឡើងវិញក៏ប៉ុន្តែសាលានៅរៀននឹងគឺវាមានការខូចខាតបាទបាក់បែកស្ទើរទាំងស្រុងហ្មងបាទអញ្ចឹងគឺសម័យនោះបាទដែលយើងបានបំបែកភូមិមកគឺយើងបានរៀននឹងអត់មានតុកទេលោកគ្រូអ្នកគ្រូនឹងក៏អាឈរទៅក៏អត់មានតុកអីត្រឹមត្រូវដែរបាទហើយជាបរិបទខ្លះទៅគាត់ធ្វើជាកៅអីឈើបាទដើម្បីឲ្យកូនគាត់នឹងអង្គុយហើយអ្នកខ្លះទៅក៏ត្រឡោកដងអ្នកខ្លះទៅក៏កាច់ស្លឹកឈើយកមកត្រាំអង្គុយបាទក្រោយពីចំណាយពេលអស់ជាច្រើនម៉ោងធ្វើដំណើរតាមរថយន្តមកកាន់ទីរួមខេត្តកំពង់ឆ្នាំងបន្ទាប់មកយើងឡើងជិះសាឡាងអស់រយៈពេលជិត1ម៉ោងទៀតបន្ទាប់មកយើងចុះពីសាឡាងឡើងជិះរថយន្តបន្តទៀតអស់រយៈពេលជិតកន្លះម៉ោងទើបអាចមកដល់ភូមិមួយដែលមានឈ្មោះថាភូមិកង្កែបភូមិនេះពិតជាដាច់ស្រយាលមែនទែនហើយសាលាបឋមសិក្សានេះមានឈ្មោះថាសាលាបឋមសិក្សាថ្មកង្កែបគួចពេងសាំងងិនហួយអគារនៅខាងក្រោយខ្នងខ្ញុំនេះមានឈ្មោះថាអគារងិនហួយគណៈអគារនៅខាងឆ្វេងដៃខ្ញុំនេះគឺមានឈ្មោះថាអគារគួចពេងសាំងអគារទាំងពីរនេះត្រូវបានកសាងឡើងនិងជួសជុលដោយមូលនិធិមេងលីជ័យគួចក្រោមគំនិតផ្តួចផ្តើមរបស់លោកអញ្ញាវិជ្ជមនិតគួចមេងលីដោយសេចក្តីរំពឹងថានឹងអាចជួយផ្តល់បរិយាកាសសិក្សាដល់បងប្អូនសិស្សានុសិស្សនៅក្នុងសហគមន៍នេះឲ្យទទួលបានការសិក្សាមួយប្រកបដោយគុណភាពនិងប្រសើរជាងកាលពីអតីតកាលទៅឆ្នាំ2008ហ្នឹងក៏ខាងឯកឧត្តមវិជ្ជមនិតគួចមេងលីគាត់មកមើលហ្នឹងបាទដល់ពេលគាត់មកទឹកដីហ្នឹងគាត់ឃើញថាអគារហ្នឹងវាមានការខូចខាតទាំងស្រុងហើយវាក្មេងនេះវាមានការខ្វះខាតមែនអញ្ចឹងគាត់ឃើញមានការលំបាកហ្នឹងគាត់ថាគាត់នឹងជួសជុលអគារថ្មីនឹងមួយព្រមទាំងគាត់សង់អគារថ្មីបាទសង់អគារថ្មីមួយហើយនឹងជួសជុលអគារចាស់
ជួយជួសជុលអគារចាស់មួយខ្នង4បន្ទប់និងសាងសង់អគារថ្មីមួយខ្នង4បន្ទប់ដែរនោះលោកអញ្ញាវិជ្ជបណ្ឌិតគួយមីងលីក៏បានជួយសាងសង់បង្គន់អនាម័យចំនួន4បន្ទប់សាងសង់ផ្លូវទ្វារនិងរបងសាលាដែលមានប្រវែងប្រមាណ100ម៉ែត្រក្រោយមកលោកក៏បានចែកអំណោយជាកង់ប្រមាណ160គ្រឿងដល់សិស្សានុសិស្សនៅទីនោះព្រមទាំងចាក់ដីបំពេញទីធ្លាសាលារៀននិងរៀបចំសួនច្បារលាបថ្នាំអាគារកែលម្អសោភ័ណភាពដោយគិតជាទឹកប្រាក់អស់ប្រមាណជាង120,000ដុល្លារសហរដ្ឋអាមេរិកសាលាបឋមសិក្សាថ្មកង្កែបក៏ត្រូវបានប្តូរឈ្មោះមកជាសាលាបឋមសិក្សាថ្មកង្កែបភួយពេញសាំងងិនហួយនៅក្នុងឆ្នាំសិក្សា 2009-2010 នោះតែម្ដងហើយសមិទ្ធផលផ្សេងៗក៏ត្រូវបានដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការក្រោមអធិបតីភាពរបស់លោកអញ្ញាវិជ្ជបណ្ឌិតគួយមីងលីនៅក្នុងឆ្នាំសិក្សា2010នោះផងដែរគាត់មិនបានជួយដល់សាលានេះទេច្រើនណាស់គាត់ជួយទៅបាទតាំងពីកតាំងពីណៃជួយលោកអូតមករឿយរឿយមកជួយដល់អ្នកក្រីក្រណាគាត់មិនភ្លេចនៅអនុស្សាវរីយ៍នៅទឹកដែនទឹកដីរបស់គាត់ទេមកគិតទៅបើខ្លះចេញទៅគឺបាត់អត់ឃើញវិលមកសួរសោកទុក្ខរបស់ពូនក្រុកទេពិតមែនហើយលោកអញ្ញានិងក្រុមគ្រួសារមិនត្រឹមតែជួយសាងសង់សាលាបឋមសិក្សាមួយនេះនោះទេដោយសមានចិត្តជ្រះថ្លាពីសំណាក់ឧបាសកគួយលៀងហួរនិងឧបាសិកាសៅសុហួងព្រមទាំងក្រុមគ្រួសារទាំងអស់ដោយរួមមានលោកអញ្ញាវិជ្ជបណ្ឌិតគួយមេងលីផងដែរនោះតាមរយៈមូលនិធិមេងលីជ័យគួយក្រុមគ្រួសារលោកអញ្ញាក៏បានជួយសាងសង់សមិទ្ធផលជាច្រើនផ្សេងទៀតនៅក្នុងវត្តគិរីសិទ្ធារាមថ្មកង្កែបដោយរួមមានផ្លូវមួយខ្សែប្រវែង500ម៉ែត្រចាត់ដីរួមទំហំ 6x6 ម៉ែត្ររបងវត្តប្រវែង200ម៉ែត្រខ្លោងទ្វារវត្តព្រមទាំងសាងសង់សាលាឆាន់ដោយសរុបជាទឹកប្រាក់អស់ប្រមាណជាង 60,000 ដុល្លារសហរដ្ឋអាមេរិកថែមទៀតបានក៏ជួយហ្នឹងថានឹងអីទេអស់ហើយខ្ញុំថាបានក៏ជួយក៏ស្អងហ្នឹងគឺថាពុទ្ធបរិស័ទទាំងអស់ហ្នឹងគឺថាបានទេអស់ខ្លាំងបំផុតបានគាត់មានទធាសឹងថារវវិញវាព្រៀបប្រមាណទេវាសមតិផលវាច្រើនពេកទៅស្ទឹងថាវាសប្បាយចិត្តពេកខ្លាចចំណោះគុណដល់គាត់ច្រើនណាស់បាទរកអ្វីប្រៀបទៅមិនបានទេចំពោះគាត់ដែលបានមកជួយស្រោចស្រង់ទៅលើអាដែលភូមិនៅត្រូវការដាច់ស្រយាលហើយភូមិនៅត្រូវការរងគ្រោះអញ្ចឹងគឺសូមបីតែទេវតារុក្ខទេវតាហ្នឹងក៏នៅតែជួយថែរក្សាគាត់ដែរដើម្បីឲ្យគាត់នឹងមានប្រជជនយឺនយូរដើម្បីដឹកនាំដើម្បីជួយអភិវឌ្ឍក្នុងភូមិនៅស្រុកយើងបន្តទៅទៀតជានាយកសាលាហើយខ្ញុំក៏ជួសមុខឲ្យលោកគ្រូអ្នកគ្រូសិស្សានុសិស្សហើយព្រមទាំងជាប្រជាពលរដ្ឋនៅក្នុងភូមិនេះខ្ញុំមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងដោយបានការចូលរួមពីអាយដំវិជ្ជបណ្ឌិតគួយមីលីបាទហើយព្រមទាំងក្រុមគ្រូសាដែលចូលមករួមដាំផ្កានៅទីនេះដើម្បីឲ្យសាលារៀននេះបាទមានបរិស្ថានស្អាតល្អពេញចិត្តជាថ្លាមោទនភាពដល់គេឡើងចំពោះអរលោកតាមហាបាសកគួយលៀងហួរនិងលោកយាយមហាបាសកាសៅសុហួងដោយថាគាត់ជាម្ចាស់ស្រុកព្រោះធ្លាប់រស់នៅទឹកដីភូមិកើតនេះគាត់ជាភូមិកំណើតរបស់គាត់ផងហើយខ្ញុំថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតនិងប្រសិទ្ធិពរជ័យសិរីមង្គលដែលកើតអំពីទឹកចិត្តសប្បុរសរបស់ពួកគាត់កូនចៅរបស់គាត់ពិសេសគឺឯកឧត្តមអាយដំប្រធានគាត់បានជួយនឹកគិតមកដល់ទឹកដីកន្លែងខ្ញុំបាទនេះសូមឲ្យបរមីវត្ថុស័ក្តិសិទ្ធិថែរក្សាទឹកដីកន្លែងនេះសូមឲ្យលោកអាយដំព្រមទាំងលោកជំទាវលោកតាមហាបាសកគុញលហួរលោកយាយមហាបាសកាសិលសុហួងព្រមទាំងកូនចៅប្រុសស្រីរបស់គាត់ទាំងអស់
បានសំប្រកបជួបនៅពុទ្ធពលទាំងឡាយ4ប្រការគឺអាយុសមមានអាយុវែងវណ្ណៈសមមានពលសម្បល់កាយល្អសុខៈសមីបានសុខកាយសប្បាយចិត្តពលៈសមមានកម្លាំងកាយនិងកម្លាំងសន្ធាអនាគតទៅសមបានជួបនៅសម្បត្តិទាំងឡាយ3ប្រការមនុស្សទេវតាព្រះនិព្វានលោកប្រាថ្នាពួកណាសម្បត្តិណាសមបានសម្រេចដូចព្រះលោកប្រាថ្នាបាទសូមអរគុណ